ឈ្មោះនីតិហាន20នាក់ដែលបានស្លាប់ដោយសារតែការផ្ទុះគ្រាប់ដ៏លន់ឮយ៉ាងខ្លាំងនៅយុទ្ធភូមិភាគទី3នៅក្នុងខេត្តកំពង់ស្ពឺនៅថ្ងៃទី27ខែមេសាឆ្នាំ2024ជនរងគ្រោះទី1មានឈ្មោះថាពលបាទោដឹមសច្ចាជាយុធិននៃតំបន់ប្រតិបត្តិការសឹករងនៃខេត្តកោះកុងទី2ឈ្មោះអនុសេនីយ៍ទោសុំពិសាលជាជំនួយការចិត្តសាស្ត្រការិយាល័យទី5តំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី3ពលបាទោងួនបុរិទ្ធយុធិននៃតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី4អនុសេនីយ៍ត្រីអិនអុនជាយុធិននៃតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី5នាយចំណងវ៉ាន់រិនជាយុធិននៃតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី6អនុសេនីយ៍ទូហ៊ីហ៊ួនជាជំនួយការអាវុធគ្រាប់ផ្នែកបច្ចេកទេសតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី7វរស្នេយទូជាសំណាងជានាយសេនាធិការរងតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី8អនុស្នេយទូលឿនសុកណាយុធិននៃតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី9វរស្នេយត្រីផាងសុវណ្ណមនីជានាយផ្នែកផែនការការិយាល័យបច្ចេកទេសនៃយុធិនភូមិភាគទី3កងទ័ពជើងគោកទី10វរស្នេយទូស្រីសាវ៉នជានាយរងការិយាល័យបច្ចេកទេសនៃយុទ្ធភូមិភាគទី3កងទ័ពជើងគោកទី11ពលបាឯកងុយឈុនលីយុធិននៃតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី12អនុសេនីយ៍ទូយ៉ែនលូតយុធិនតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី13ពលបាទូចេងសុភ័ក្រយុធិនតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី14នាយចំណងខឹមមករាជាយុធិនតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី15ពលបាទូកើយទួកជាយុធិនតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី16វរស្នេយត្រីបោពឿនជាផ្នែកបច្ចេកទេសតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី17អនុស្នេយទូយិនវ៉ានីជាជំនួយការរថយន្តម៉ាស៊ីការិយាល័យបច្ចេកទេសនៃយុទ្ធភូមិភាគទី3ទី18អនុស្នេយទូសាត់ងឿនជាជំនួយការដឹកជញ្ជូនការិយាល័យទី4នៃតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី19វរស្នេយឯកវ៉ាន់មឿននាយការិយាល័យបច្ចេកទេសនៃយុទ្ធភូមិភាគទី3ទី20វរស្នេយត្រីឆៃសុផាតជានាយការិយាល័យបច្ចេកទេសនៃយុទ្ធភូមិភាគទី3ចម្ពោះរបាយការណ៍ខូចខាតបឋមក្រោយផ្ទុះឆេះឃ្លាំងស្តុកគ្រាប់តូចធំក្នុងទីបញ្ជាការយុទ្ធភូមិភាគទី3ដែលស្ថិតនៅក្នុងបរិយាកាសកម្មករសង្កាត់ច្បាមនក្រុងច្បាមនខេត្តកំពង់ស្ពឺកាលពីរសៀលថ្ងៃទី27ខែមេសាឆ្នាំ2024គឺបានរងនឹងការខូចខាតបឋមមានសរុបទាំងអស់មនុស្ស20នាក់ស្លាប់ក្នុងនោះនាយទាហានខេត្តកោះកុងចំនួន15នាក់និងនាយទាហានទីបញ្ជាការយុទ្ធភូមិភាគចំនួន5នាក់ចំពោះអាវុធគ្រាប់មកពីខេត្តកោះកុងមានរថយន្ត5គ្រឿងផ្ទុះខ្ទេចរថយន្ត1គ្រឿងរួមទាំងអាវុធគ្រាប់នៅលើរថយន្ត1គ្រឿងទៀតខូចធ្ងន់ធ្ងរផ្នែកខាងក្រៅតែអាវុធគ្រាប់នៅលើនឹង3គ្រឿងទៀតមិនទាន់បានដាក់អាវុធគ្រាប់ចោះចំនួនអាវុធគ្រាប់ដែលដឹកជញ្ជូនមកពីខេត្តកោះកុងមាននៅក្នុងឧបសម្ព័ន្ធជូនភ្ជាប់ជារបាយការណ៍អាវុធគ្រាប់នៅក្នុងឃ្លាំងបច្ចេកទេសទីបញ្ជាការយុទ្ធភូមិភាគមិនទាន់សរុបបានទេ
ហើយខូចខាតអគារធ្ងន់ធ្ងរចំនួន4ខ្នងអាវុធគ្រាប់ក្នុងឃ្លាំង3ខ្នងខូចខាតទាំងស្រុងអគារស្នាក់នៅ1ខ្នងនិងអគារការិយាល័យនៅក្នុងទីបញ្ជាការយុទ្ធភូមិភាគខូចខាតផ្នែកខាងក្រៅមានទ្វារបង្អួចនិងដំបូលខូចខាតផ្ទះបរដ្ឋជុំវិញទីបញ្ជាការយុទ្ធភូមិភាគចំនួន25ខ្នងសូមជម្រាបថាខាងលើនេះគឺជារបាយការណ៍បឋមតែប៉ុណ្ណោះយ៉ាងណាការរាយការណ៍លម្អិតនិងជម្រាបជូនទៅដល់បងប្អូននៅពេលក្រោយហើយក្រោយពីកាត់មាននៅឧបតវហេតុដ៏រន្ធត់នេះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានបង្ហោះសារនៅក្នុងបណ្ដាញសង្គមដោយមានក្តីរន្ធត់ក្តុកក្តួលឥតឧបមាដែលបានទទួលនៅដំណឹងអំពីឧបតវហេតុផ្ទុះគ្រាប់នៅយុទ្ធភូមិភាគទី3នៅក្នុងខេត្តកំពង់ស្ពឺកាលពីរសៀលម្សិលមិញនេះហើយនៅក្នុងនោះក្នុងនាមរាជរដ្ឋាភិបាលសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតចំពោះក្រុមគ្រួសារយុធិនពលីនិងសម្ដែងនូវសមានទុក្ខសោកស្ដាយចំពោះអ្នករងរបួសនៅក្នុងឧបតវហេតុដ៏សោកសង្រេងនេះរាជរដ្ឋាភិបាលនឹងទទួលរាប់រងទាំងស្រុងទៅលើការចំណាយរៀបចំពិធីបុណ្យសពនេះជាមួយគ្នានេះរាជរដ្ឋាភិបាលកម្ពុជាក៏បានដល់ជាប្រាក់ឧបត្ថម្ភជូនដល់យុធិនពលីចំនួន20,000ដុល្លារអាមេរិកក្នុងមួយគ្រួសារសពហើយចំពោះយុធិនដែលរងរបួសក្នុងឧបតវហេតុនេះក្នុងម្នាក់ៗចំនួន20លានរៀលសូមឧទ្ទិសបួងសួងដួងវិញ្ញាណក្ខន្ធរបស់យុធិនពលីបានចាប់បដិសន្ធិនៅក្នុងសុគតិភពកំបីឃ្លៀងឃ្លាតឡើយនិងសូមជូនពរយុធិននិងជនរងគ្រោះទាំងអស់ឆាប់ជាសះស្បើយ។